cases đây người ta gặp nàyថ្ងៃនេះខ្ញុំចង់ណែនាំពីរបៀបនៃការកណនាកម្ចីតាមវិស័យទាំងប្រាក់ដែលងារធ្វើសម្រាប់លោកអ្នកក្រុមការខ្ចីប្រាក់សម្រាប់ទិញផ្ទះសម្រាប់ការសាងសង់ផ្ទះក៏ដូចជាទិញអចលនវត្ថុផ្សេងៗដំបូងអ្នកត្រូវតែបើកMicrosoft Excel ពេលអ្នកបើក Microsoft Excel តាមរយៈMicrosoft Excel PowerPoint Microsoft Excel 2013ឬក៏2007ឬក៏2010បើសិនជាលោកអ្នកមានកម្មវិធីច្បាស់នោះលោកអ្នកអាចបើកពី Excel template របស់ Microsoft Excel គេឡើងខ្ញុំសូមចាប់ផ្ដើមទីនោះចូលទៅក្នុង file តមកចូលក្នុង drive C តមកសូមចូលទៅក្នុង program file តមកទៀតសូមរក Microsoft Office អូខេក៏ទៅក្រោម Office តមកទៀតសូមចុចពាក្យថា template តមកទៀតយក10សម្រាប់ template តមកទៀតរកពាក្យថា loan amortization ក្នុង template អូខេរកពាក្យ loan amortization ដើម្បីคลิกវាដើម្បីបើក template នេះគឺជាតារាងនៃការកណនារកកម្ចីប្រាក់ដែលមានដែលលោកអ្នកមានគិតងារធ្វើក្នុងការថាតើមានកម្ចីប្រាក់ចំនួនប៉ុណ្ណឹងថាប្រហែលឆ្នាំតែយើងត្រូវសងឲ្យក្នុងមួយខែសងប្រហែលដល់គេហើយអ្នកដែលយើងចេះប្រាក់នោះតើដូចខាងធនាគារហ្នឹងជាប្រាក់ពីគេហ្នឹងគេចំណេញពីលើយើងប្រហែលគេហ្នឹងចាំចាប់ដើមទៅមួយឡូនអមល់មកថាយើងចាំពីប្រាក់ពីគេ$20,000អញ្ចឹងយើងវាយចូលពី04អូខេ$20,000តែការប្រាក់ប្រចាំឆ្នាំឧទាហរណ៍ថាយើងចេញពីគេ 15% អូខេ loan period in year ក្នុងយើងត្រូវចាំកម្ចីរយៈពេល1ឆ្នាំហើយនឹងចាំកម្ចីរយៈពេល12ឆ្នាំទៅពេល12ចុះហើយចំនួននៃការបង់ក្នុងមួយឆ្នាំវាយើងត្រូវបង់គេមកតាមមួយឆ្នាំយើងត្រូវបង់គេ12ដងបានន័យថាក្នុង12ឆ្នាំក្នុងមួយឆ្នាំវាមាន12ខែអញ្ចឹងយើងត្រូវបង់គេមួយខែម្ដងបន្តអញ្ចឹងវាត្រូវជា12ព្រោះមួយឆ្នាំវាមាន12ខែអញ្ចឹងយើងចាប់ដើមបង់គេពីថ្ងៃណាបែរថាយើងចាប់ដើមបង់គេពីថ្ងៃទី3ខែ November ខែ11 2013កន្លែងother optional ហ្នឹងខ្ញុំមានផ្លាយ admin ឬផ្លាយអាចដាក់ចូលនៅលើផ្លាយផ្សេងៗនេះគេថានេះអញ្ចឹងយើងចាប់តាមមើលថាតើក្នុងខែទី1យើងខ្ចីគេ$20,000អញ្ចឹងយើងត្រូវបង់គេ$318ការតាមយើងគឺ50ហើយតែប្រាក់250ដំបូងវាថ្លៃតែយូរទៅវាចុះថោកតែយើងមើលខាងធនាគារក៏យើងខ្ចីគេ$20,000អញ្ចឹងការធនាគារជំនួយពីយើងសរុបអស់គឺគ្រប់ចំការទាំងដើមដែលយើងចាយទាំងអស់គឺ total interest គឺ$23,225.25 ចំណែកថាធនាគារគាត់ជំនួយពីយើង$3,225.25 គេចឹងសូមមើលទៅខាងក្រោមចឹងយើងនឹងសងគេអស់នៅថ្ងៃទី3ខែ11 2025
នេះគឺជាការតាក់ដែលយើងសងតាក់ដែលយើងសងគេទាំងអស់ពី3200ទៅកាន់ចុះទៅតាមដុល្លារគេទៅសំចំណុចណាសូមសួរនៅក្នុងខមមិនខាងក្រោមអូខេសូមអរគុណ